ប ਾਕ ីនិយាយពីការធ្វើចំណួយវិញសាវនាកាលើកនេះអាចຈັດទុកថាជាការដាក់ដើមទុនមួយយ៉ាងធំរវាងគូភីកីនីមួយៗនៅក្នុងរឿងក្តីព្រមព្រ័មទាន់មួយនេះហើយក៏ជាសាវនាកាមួយដ៏គម្ររដែលគេຈັດទុកថាតុលាការព្រមព្រ័មទាន់ប្រទេសបារាំងនេះគឺជាស្ថាប័នដែលមានភាពអឯកិរិយ៍និងគួរជាទុកចិត្តបានក្នុងការវិនិច្ឆ័យដែលមិនលោះទៅដោយអំណាចនយោបាយ នៅថ្ងៃព្រហស្បតិ៍ទី1កញ្ញានេះគឺជាថ្ងៃចាប់ផ្ដើមដំងងហើយដែលເຈົ້າក្រុមប្រឹក្សាជំនុំជម្រះនៃសាធារណរដ្ឋបារាំងបានបើកសវនាការលើបតចោតបរហា ꀀ តបតាម ਮੰ ដងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគូនប្រសាររបស់លោកគឺលោកឌីវីជី។លោកសោមរាំងស៊ីដែលជាចុងចោតនៅក្នុង ਮੰ ដងបរហា ꀀ នេះបានលើកឡើងថាលោកហ៊ុនសែនបានផ្ដឹងលោកតូតុលាការព្រំមន្ទានប្រទេសបារាំងដល់ចោតប្រកានពីបតបរហា ꀀ មិនខកនានាទេលោកឌីវិជាដែលបច្ចុប្បន្នមានតួនាទីជាអគ្គស្នងការរងនគរបាលជាតិហើយក៏ត្រូវជាកូនប្រសាររបស់លោកនាយរដ្ឋមន្ត្រីហ៊ុនតែនផងក៏បានដាក់បណ្ដឹងមួយផ្សេងទៀតដោយចតប្រកាសពីបតបរហាកែដូចគ្នានេះដែរនៅក្នុងសំណុំរឿងទាំងពីរនេះត្រូវបានតឡាការជាន់ទីបនៃសាធារណការរដ្ឋប្រទេសបារាំងសម្រេចយកមកពិនិត្យនិងកំណត់ថ្ងៃសាវនាការ តាមលោកសំរងសីការដែលប្រធានគណៈបព្វប្រជាជនកម្ពុជានឹងសាច់ញាតិរបស់ខ្លួនសម្រាប់ចាត់ចតបដិង្ងប្រជាជនរូបលោកនៅពេលនេះនៅបន្ទាប់ពីលោកបានបង្ហោះសារនៅក្នុងបណ្ដាញសង្គម Facebook និងផ្សព្វផ្សាយតាមមណ្ដាយពលរដ្ឋដោយចោទប្រកាន់ថាលោកហ៊ុនសែនមានជាប់ពាក់ព័ន្ធនឹងការបាញ់សម្លាប់អតីតប្រធានសហជីពដ៏ល្បីល្បាញគឺលោកជីវវិជនឹងមរណភាពដ៏អាតកំបាំងនៃអក្សរស្នងការនគរបាលជាតិលោកហុកឡង់ឌីដោយការធ្លាក់ឧធម្មភីកាជាជាក់មិនដឹងមូលហេតុ លោកមានឋាវរិនមនុស្សឥទ្ធនៈរបស់លោកសំរងស៊ីបានបដោបប័ត្រសិភិនៅថ្ងៃប្រហោះនេះថាសម្រាប់សាវនាការនេះគឺជាសាមណានការលើកទី1ហើយដែលមានទទួលជំនន់ខ្ពស់ទាំងពីរត្រូវតត ol គ្នានៅក្នុងតុលាការមួយដែលគេជឿជាក់ថាមានភាពឯករាជ្យនោះក៏ប៉ុន្តែសម្រាប់សាវនាការនេះគឺភីគីខាវរដ្ឋាភិบาลมันមានវត្តមានដោយផ្ទាល់របស់ម្ចាស់ម្ដងគឺលោកខុនសែននិងលោកឌីវិជាទេ ដោយសារមីធីវីជាជួនជាតិបារាំងប្រមាណ5រូបតម្កាងដោយ alignat ចូលមកតតាំងក្តីចំនួននៅក្នុងបន្ទប់ជំនុំជម្រះបើទោះជាបែបណាអតីតតម្កាងរីសរូបនេះយល់ឃើញថានីតិវិធីនៃសាវនាការនេះនឹងនាំឲ្យមានផលចំណេញទាំងសងខាងទៅវិញទៅទេបើទោះជាភីគីណាមួយឈ្នះក្តីក្តោយព្រោះសាវនាការនេះវានឹងឆ្លោះបញ្ចាំងឲ្យឃើញពីស្ថាប័នតុលាការនៃកម្ពុជា la tae nyu rong ka dikon tha mien phi mna ai kireach hai mien chun rong kruoch chi <laughs> chran khmien latthaphib dambei <laughs> ai tpeng ro yu thithwa ban te ba reung ni chi reung bor ha ke chi katti yu ba sen kwat chneas chi katti yu ba kwat ba lok sam si cha chi katti yu ba kwat dae chi pheh sam leuk sam si sap dambei chuoy yu thithwa chuoy chun rong kruoch chi chran dae ro mna ai khoen na te dalaka sok ma a ni chi katti yu te a mien mien ai sap ro ta hai mon chi okkattakan na chi bor ha ke at mien ai te lok yu te yu reung ning chi thom mhaik អតីតប្រធានសហជីពសេរីកម្មករលូកជីវវិជាត្រូវខ្មាន់កំព្លើងបាញ់សម្ລັບក្នុងពេលដែលលោកកំពុងអានកាសែតនៅក្បែរវត្តលង្ការកាលពីឆ្នាំ2004ក្រុមឃាតកម្មកាត់ឡែងសម្បត្តិការចាប់ខ្លួនមនុស្ស2នាក់ដែលសង្ស័យថាមានជាប់ពាក់ព័ន្ធនៅអំពើបាញ់ប្រហារនេះហើយតុលាការបានកាត់ទោសពួកគេឲ្យជាប់ពន្ធនាគារ7.6ឆ្នាំមុនត្រូវបានតុលាការកំពូលរុះឃើញកាលពីឆ្នាំ2013ថាជនសង្ស័យក្នុងសំណុំរឿងនេះគឺលោកសុកសមឿននិងលោកប៊ុនសំណាងគ្មានទោស ដោយឡែកអាចដឹកสนองការនគរបាលជាតិនៃกระทรวงមហាផ្ទៃលោកឃុកឡងឌីត្រូវស្្លាប់ដោយធ្លាក់អវធំភីកាជ្ជនៅក្រុងបាវတ်ខេត្តស្វាយរៀងកាលពីខែវិច្ឆិកាឆ្នាំ2008លោកសំរងស៊ីដែលហមពតតដោយមិនដឹងជាច្រានសំណុំរឿងបានចោទប្រកាន់ជារឿយរឿយថាអង្គើឃាតកម្មទាំងពីរលឿងនេះគឺលោកខុនសែងជាអ្នកនៅពីក្រោយនិងមានជាប់ពាក់ព័ន្ធ បន្ទ <pic> ូជ <iaARS> avation... <ty> ាបែបណានេះជាលើកទីមួយហើយដែលបញ្ខំចិត្តឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបដងទៅតុលាការជាន់ទាបប្រទេបារាំងដើម្បីទាមទាររដ្ឋភាពស្អាតស្អំរបស់ខ្លួនប្រឆាំងការលើកឡើងរបស់លោកសមនាងស៊ីចំណែកលោកមែនថាវរិនលើកឡើងថាសម្រាប់ភីគីលោកសមនាងស៊ីគឺមានភស្តុតាងដោះបន្ទុកគ្រប់គ្រាន់ដែលរកឃើញថាលោកហ៊ុនសែនមានពីបទភាពនៅក្នុងសំណុំរឿងមួយនេះ លោកផៃស៊ីផានប្រធានអង្គភិបាលណែនាំពារដ្ឋាភិបាលប៉តិស័យថាចំពោះមុខដំណឹងនេះលោកហាក់មិនទាន់ទទួលបានព័ត៌មានជាក់លាក់ណាមួយនៅឡើយទេបើតាមណែនាំពាក្យរូបនេះទៅចំពោះមុខនេះគឺមានតែក្រសួងយុទ្ធសាស្ត្រនិងមេធាវីផ្ទាល់របស់លោកនាយករដ្ឋមន្ត្រីទីដែលមានភារកិច្ចនៅក្នុងការទទួលខុសត្រូវក្នុងការបន្តនៃទេវីធីតាមផ្លូវតុលាការនេះអត់ហ្នឹងទេគ្រឿងហ្នឹងដែរទទួល ទី១បាទមេតវិបសនតៃបាទស្ដែងឯដំទីតិច្ចឲ្យបើសិនជាតែកកងឬសិលាការរឿងអីដូចមិនដឹងទៅពីប្រដឹងនឹងនៅក្នុងន័យស្ទาะខ្លួនបបសន្តាចអាហ្នឹងគឺមេតវិបកកខ្លួនបបសន្តាចបើប្រដឹងក្នុងមានប្រតិបាលឬជាទៅทรวงយុតិធវិកតពតក្នុងដែរទេ យ៉ាងនេះក្តី VUD មិនអាចស្នើសុំការបំភ្លឺបានទីពីលោកគីតិច្ចមេ TV តំណាងដោយអ្នករបស់រដ្ឋាភិបាលនិងណែនាំពីក្រសួងយុទ្ធសាស្ត្រលោកជិនម៉ាលីននៅថ្ងៃព្រហស្បតិ៍នេះបើតាមលោកមែនទទាវរិនអតីតតំណាងរាជគណៈបានសង្កត់ធ្ងន់ជាតិដែលត្រូវបានតុលាការកំពូលរំលាយបច្ច័យថាសម្រាប់នីតិវិធីនៃការដេញដោលនេះគឺមេ TV ប្រហែល5អ្នកជាជួនជាតិបារាំងតំណាងរដ្ឋាភិបាលកម្ពុជាដោយឡែកពីគីចុងចោតពីខាងលោកសំរៀងស៊ីវិញមានមេ TV ពីររូបប៉ុណ្ណោះជាងនេះទៀត សាបានការនេះក៏មានអ្នកគាំទ្រទាំងសងខាងជួមរួមសង្កេតការតាមដានដោយផ្ទាល់មិនតិចអ្នកនោះដែរលោកអំសំអាតនាយកចាត់ការទូទៅនៃអង្គការការពារសិទ្ធិមនុស្សលីកាដូហាក់មានភាពស្ទាក់ស្ទើរក្នុងការថាតិបាយព្រោះនៃទេវិធីនៅប្រទេសជឿនលឿនមួយនេះគេមានរបៀបរបស់គេក្នុងការដំណើរការក្តីហើយលទ្ធផលបែបណាទៀតនោះគេពត់ជីពិបាកប៉ាន់ស្មានណាស់ក៏ប៉ុន្តែបញ្ហានេះលោកមើលឃើញថាតំណងជាជំរុញឲ្យមានការប្រជុំមុខកันតែខ្លាំងជាងនេះទៀតចំពោះបរិបត្តិនយោបាយនៅកម្ពុជា ក <Suce> <under> ៏ក៏មានបញ្ហាជាតាមផែននយោបាយនិងចារទៅទៀតហើយការអាចយ៉ាងមានការវិលត្រលពីអង្គអន្តរជាតិបន្ថែមទៀតទៅលើបញ្ហាអំដលរឿងនៃរបស់សម្ដេចនាយករដ្ឋមន្ត្រីដែលបណ្ដឹងទៅមេដុំអន្តរជាតិក្របប្រឆាំងនឹងទូឡាការជាន់ទីបរបស់ប្រទេសបារាំងកាលពីថ្ងៃទី30ខែធ្នូឆ្នាំ2021បានចេញនៃការបង្កប់អូវលីអង្គតេប៉ូលចាប់ខ្លួនមេអង់គរលោកនាយករដ្ឋមន្ត្រីហ៊ុនតែន2អ្នក គីលុខីបុណ្យហៀងនិងលោកុយពិសັດយតកាទូ២បត់ប៉ុនប៉ងសម្រាប់មនុស្សក្នុងព្រឹត្តិការណ៍គប់ក្របៃដៃកាលពីថ្ងៃទី30មីនាឆ្នាំ1997